បាទយើងបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចោះយើងបន្តព័ត៌មានពាក់ព័ន្ធនឹងការវិនិយោគវិញម្ដងយើងឃើញថាក្រុមហ៊ុនវិនិយោគអន្តរជាតិប្រចាំនៅប្រទេសជាតិអាចកម្ពុជាបានបង្កើនសក្តានុពលរបស់ខ្លួនក្នុងជំនឿចិត្តទៅដល់តេជគុណក្នុងវិនិយោគឲ្យបាននិរន្តរភាពផងដែរបាទយើងឃើញថានៅអាគារ អភិវឌ្ឍរវាងក្រុមហ៊ុន AIF ដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការល្អក្នុងភាពការផ្ដល់នៅសេចក្តីទុកចិត្តរបស់ខ្លួនចំពោះអតិថិជនថ្លែងក្នុងពិធីចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាលោកហួតសវណ្ណប្រធានមូលនិធិអាស៊ីអាគ្នេយ៍បានប្រាប់ឲ្យដឹងថាគោលបំណងនៃការចុះអនុស្សរណៈយោគយល់គ្នានៅពេលនេះគោលបំណងដើម្បីថែរក្សានៅផលប្រយោជន៍សម្រាប់អ្នកបណ្ដាវិនិយោគទុននៅក្នុងប្រទេសកម្ពុជា នឹងនៅតាមបណ្ដាប្រទេសក្នុងតំបន់អាស៊ីលោកបានបញ្ជាក់ទៀតថាការចុះអនុស្សរណៈយោគយល់គ្នានេះគឺដើម្បីថែរក្សាការពារនិងទទួលខុសត្រូវចំពោះការដាក់ប្រាក់របស់ប្រជាជនទូទៅលោកបានបន្តទៀតថានេះគឺជាការចាប់ផ្ដើមដំណើរការនៃគម្រោងអភិវឌ្ឍន៍ផ្សេងៗដែលផ្ដោតសំខាន់ទៅលើវិស័យចំនួន2គឺការផ្ដោតទៅលើវិស័យសុខាភិបាលតាមរយៈការជួយជ្រោមជ្រែងពីវិស័យឯកជនក្នុងការអភិវឌ្ឍន៍ផ្សេងៗទី2ការ ជ្រុំជ្រែងទៅលើវិស័យអប់រំក្នុងការផ្តល់ជូននៅសម្ភារៈសិក្សាការកសាងសាលារៀនដើម្បីអភិវឌ្ឍធនធានមនុស្សនៅក្នុងប្រជាណាចក្រកម្ពុជាឲ្យកាន់តែប្រសើរបន្ថែមទៀតបាទយើងឃើញថានេះគឺជាការចូលរួមជាមួយនឹងការអភិវឌ្ឍជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាបាទយើងបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចុះបាទ